ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនៃផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាក្រោយទទួលដំណឹងភ្លាមសូដានីតាបង្ហោះសារដោយពលពាកទាំងអ៊ូលដំកថាចាពុកម៉ែបងប្អូននិងប្រិយមិត្តពិតជាបានស្គាល់នៅអតីតតារាចម្រៀងដ៏ល្បីអ្នកនាងសិនអូដំផល្លា ដែលបានទទួលមរណភាពនៅវិលៀមម៉ង8សាមសិបនាទីព្រឹកថ្ងៃទី28ខែឧសភាឆ្នាំ2021នេះបយងតាមការបញ្ជាក់ពីមិត្តរួមសិល្បៈរបស់អ្នកនាងនិងកូនស្រីរបស់អ្នកនាងយ៉ាងដូចនេះថាសូមចូលរួមរំលែកទុកដល់ក្រុមចំពោះមរណភាពតារាចម្រៀងសិនអដាមផល្លាដោយសារជំងឺមហារីកកូនកណ្ដោល នៅព្រឹកថ្ងៃទី28ខែឧសភាឆ្នាំ2021វេលាម៉ោង7:30នាទីព្រឹកសង្ខេមមិនទៀងមែនព្រោះខ្ញុំទៅតែនិយាយជាមួយគាត់តាមឆាតកាលពីប៉ុន្មានថ្ងៃមុនសោះប្អូនស្រីថាគាត់នឹងមិនអីទេអ្វីៗនឹងប្រសើរឡើងតែពេលនេះប្អូនទៅបានសុខហើយម៉ាក់អើយម៉ាក់ម៉ាក់ដាច់ចិត្តម្លេះម៉ាក់ ប្រហែលម៉ាក់ហត់ហើយម៉ាក់ចង់សម្រាកហើយការសន្យាថានឹងវិលមកវិញរបស់ម៉ាក់ក៏លែងមានប្រសិទ្ធភាពហើយមនុស្សល្អដូចម៉ាក់ប្រកាសជាឡើងឋានសួគ៌ហើយម៉ាក់សម្រាកចុះណាម៉ាក់សូមបញ្ជាក់ផងដែរថាអ្នកនាងសិនឧត្តមផល្លាបានទទួលមរណភាពហើយដោយសារជំងឺមហារីកកូនកណ្ដោលក្រោយពីបានចូលសម្រាប់ព្យាបាល កាលពីពេលកន្លងទៅថ្មីៗនេះអ្នកនាងសូដានីតាជាមិត្តរួមក្រុមតារាចម្រៀងនៅក្នុងក្រុមចម្រៀងតាមពិធីមង្គលការអ្នកនាងនិងក្រុមការងារមានអនុស្សាវរីយ៍ជាច្រើនពេលបានចេញបំពេញមុខងារទីជិតឆ្ងាយម្ល៉េះហើយពេលដែលដឹងដំណឹងតក់ស្លុតអ្នកនាងសិនឧត្តមផល្លាទទួលមរណភាពគឺគ្រប់គ្នាទទួលយកមិនបានឡើយ ហើយស្ទើរតែតបស្មារតីមិនបានពេលទទួលដង្ហែតរឿងដ៏ក្រៀមក្រំនេះមុននេះបន្តិចបង្ហោះសារថាបងផល្លាប្រហែលជាបងហត់ហើយអញ្ចឹងបងសម្រាកចោះពួកយើងនៅតែស្រឡាញ់បងរហូតអនុស្សាវរីយ៍និងរូបថតរាប់ពាន់សន្លឹកការរាប់អានក្តីស្រឡាញ់មិនអាចកាត់ថ្លៃបាន បងជាមនុស្សម្នាក់ដែលស្លូតមិនមាត់មិនក៏សំបីតែឈ្មោះក៏មិនដែលប្រាប់អ្នកណាដែររហូតដល់ធ្ងន់ធ្ងរទើបនិយាយតែអ្វីៗហួសពេលទៅហើយបងអើយលាហើយលាពួកយើងនៅតែស្រឡាញ់បងរហូតសិនឧត្តមផល្លាចា ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូម